សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ CFU E-Sports League Cambodia ខ្ញុំបាទឌីម៉ងថ្ងៃនេះខ្ញុំនឹងណែនាំអ្នកនរគ្នាពី Tips ងាយៗរបស់ Google Chrome ផងដែរអ្នកនរគ្នាប្រើប្រាស់ Google Chrome សម្រាប់ធ្វើការក៏ដូចជាស្រាវជ្រាវនៅព័ត៌មានចេញពីប្រភពជាក់លាក់ណាមួយហើយយើងក៏សម្គាល់ថា Google Chrome ទទួលបានសន្ទុះនៃការ Control ខ្ពស់ផងដែរសម្រាប់អ្នកប្រើប្រាស់មួយចំនួនក៏ទទួលដឹងពីអត្ថប្រយោជន៍ងាយៗឬមួយក៏ល្បីបន្តិចបន្តួចដែលអ្នកនរគ្នាគួរតែដឹងសម្រាប់ប្រើប្រាស់នៅក្នុង Google Chrome ឥឡូវនេះខ្ញុំណែនាំពី Tips ងាយៗដែលអ្នកនរគ្នាសម្រាប់ប្រើប្រាស់នៅក្នុង Google Chrome ផងដែរ Tip ទី1នោះគឺជាធម្មតាបើសិនជាបើគេហទំព័រច្រើនយើងនឹងបិទគេហទំព័រខ្លះដើម្បីបានគេហទំព័រនោះម្ដងទៀតយើងត្រូវចូលទៅកាន់ History ដើម្បីទូបានគេហទំព័រនោះឥឡូវនេះខ្ញុំនឹងណែនាំ Tip មួយជូនដល់អ្នកនរគ្នាគ្រាន់តែចុច Ctrl Shift T លោកអ្នកនឹងទូបានគេហទំព័រចុងក្រោយរបស់លោកអ្នកនឹងវិលត្រឡប់មកវិញនៅពេលនោះអ្នកអាចធ្វើការស្រាវជ្រាវក៏ដូចជាធ្វើការអានព័ត៌មានផ្សេងៗពីគេហទំព័រចុងក្រោយរបស់លោកអ្នកផងដែរឧទាហរណ៍ខ្ញុំកំពុងមើលកម្មវិធី Channel YouTube មួយហើយខ្ញុំច្រឡំដែរចុចបិទហើយខ្ញុំចង់បាននៅកម្មវិធីនោះមកវិញខ្ញុំគ្រាន់តែចុច Ctrl Shift T នោះកម្មវិធី Channel ដែលខ្ញុំបានមើលពីមុននឹងវិលត្រឡប់ដូចដើមចំណែក Tip ទី2គឺបើសិនយើងបើកគេហទំព័រហើយបិទគេហទំព័រវិញប៉ុន្តែយើងបើកនៅពេលក្រោយនឹងមានបញ្ហាពីព្រោះវាចំណាយពេលច្រើនក្នុងការស្វែងរកឥឡូវនេះខ្ញុំណែនាំ Tip មួយជូនដល់អ្នកទាំងអស់គ្នាគ្រាន់តែចុច Ctrl Shift D អ្នកនឹងទទួលបាននូវការកោតចំណាំនៅក្នុង bookmark ឥឡូវនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការបង្កើតឬមួយក៏របៀបនៃការប្រើប្រាស់នៅ Tip មួយនេះផងដែរប្រសិនបើខ្ញុំចង់រក្សានៅគេហទំព័រទាំងពីរហ្នឹងឬមួយក៏ website ច្រើនជាងនឹងខ្ញុំគ្រាន់តែចុច Ctrl Shift D វានឹង load ចូលទៅកាន់ new folder ថ្មីហើយខ្ញុំដាក់ឈ្មោះ new folder ថ្មីខ្ញុំដែលមានឈ្មោះថា CFU E-Sports បន្ទាប់មកចុចពាក្យថា save លើក្រោយដើម្បីទទួលបាននៅ website ទាំងពីរហ្នឹងខ្ញុំគ្រាន់តែចុចទៅលើ folder ថ្មីខ្ញុំដែលបានដាក់ឈ្មោះថា CFU E-Sports បន្ទាប់មកខ្ញុំនឹងទទួលបាន website ទាំងពីរនោះសារជាថ្មីម្ដងទៀតចំណែក Tip ទី3គឺបើសិនខ្ញុំកំពុងអានគេហទំព័រមួយហើយគិតមកតែខ្ញុំត្រូវទៅសាលារៀនមួយក៏ធ្វើការហើយខ្ញុំចង់រក្សានៅគេហទំព័រនោះដើម្បីអានឲ្យក្រោយម្ដងទៀតខ្ញុំគ្រាន់តែចុច Ctrl D វានឹងបញ្ជូនចូលទៅក្នុង bookmark របស់ខ្ញុំអញ្ចឹងថ្ងៃក្រោយខ្ញុំគ្រាន់តែចូលទៅផ្នែក bookmark ហើយខ្ញុំនឹងអាចអានគេហទំព័រនោះម្ដងទៀតនៅថ្ងៃក្រោយផងដែរប្រសិនបើខ្ញុំចង់រក្សានៅ website មួយនឹងខ្ញុំគ្រាន់តែចុច Ctrl D បន្ទាប់មកខ្ញុំនឹងបដូរឈ្មោះនៃ new folder ថ្មីមួយរបស់ខ្ញុំដែលមានឈ្មោះថា Cambodia Newចំណែកជំហានបន្តទៀតខ្ញុំគ្រាន់តែចុចតែពាក្យថា done អញ្ចឹងថ្ងៃក្រោយខ្ញុំគ្រាន់តែចូលទៅកាន់ new folder ថ្មីខ្ញុំដែលដាក់ឈ្មោះថា Cambodia New ខ្ញុំនឹងទទួលបាន website ដែលខ្ញុំបានរក្សាទុកកាលពីលើកមុនចំណែក Tip ទី4វាប្រើប្រាស់នៅមុខងារ incognito mode មានន័យថាសម្រាប់អ្នកដែលប្រើប្រាស់គាត់មានភ័យឯកជនខ្ពស់ហើយគាត់ប្រើកុំព្យូទ័រអ្នកដទៃដែលមិនចង់ឲ្យគេហទំព័រតែគាត់បានធ្លាប់ឆែកពីមុនចូលទៅក្នុង history របស់គាត់ឥឡូវនេះខ្ញុំនឹងណែនាំ Tip មួយជូនដល់អ្នកនរគ្នាគ្រាន់តែចុច Ctrl Shift N ឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការប្រើប្រាស់នៃ Ctrl Shift N ជូនដល់អ្នកទាំងអស់គ្នាសម្រាប់មុខងារនេះខ្ញុំគ្រាន់តែចុច Ctrl Shift N វានឹងលោតទៅកាន់ផ្ទាំងខ្មៅមួយខ្ញុំអាចធ្វើការស្រាវជ្រាវនៅទីនេះមិនបាច់បារម្ភពីការបញ្ជូនចូលទៅកាន់ history ឬកុំឲ្យនរណាម្នាក់ដឹងពី website ដែលខ្ញុំបានឆែកពីលើកមុនចំណែក Tip ទី5សិនជាគាត់ពេញនិយមប្រើប្រាស់នៅកម្មវិធី Chrome ហើយគាត់បើកគេហទំព័រច្រើននៅក្នុងកម្មវិធីវានឹងមានភាពរញ៉េរញ៉ៃនៅលើអេក្រង់ឥឡូវនេះខ្ញុំនឹងប្រាប់ពី Tip មួយក្នុងការចងក្រងនៃគេហទំព័រទាំងអស់នោះជាក្រុមហើយអ្នកក៏អាចជ្រើសរើសនៅគេហទំព័រដែលមានលក្ខណៈស្រដៀងគ្នាចូលទៅក្នុង group តែមួយដើម្បីសន្សំសំចៃនៃទំហំផងដែរឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការចងក្រងនៃគេហទំព័រទាំងអស់នោះនៅក្នុងក្រុមដល់អ្នកទាំងអស់គ្នានៅពេលដែលយើងបើក website ច្រើនយើងក៏អាចបង្កើត website នោះជាក្រុមបានលោកអ្នកគ្រាន់តែចុចម៉ៅខាងស្ដាំបន្ទាប់មកជ្រើសរើសពាក្យថា add tab the new group លោកអ្នកអាចធ្វើការបង្កើតឈ្មោះឧទាហរណ៍ខ្ញុំដាក់ឈ្មោះនៅ group website របស់ខ្ញុំថា CFU ហើយលោកអ្នកក៏អាចជ្រើសរើសពណ៌តាមចំណូលចិត្តរបស់លោកអ្នកផងដែរហើយអ្នកអាចជ្រើសរើសនៅគេហទំព័រដែលមានលក្ខណៈស្រដៀងគ្នាចូលក្រុមតែមួយដើម្បីសន្សំសំចៃទំហំនៅលើអេក្រង់នេះជាក្រុមដែលខ្ញុំបានបង្កើតសម្រាប់ CFU E-Sports ចំណែក Tip ទី6ជាធម្មតាបើសិនជាយើង save នៅគេហទំព័រវានឹងភ្ជាប់ជាមួយនឹង icon ក៏ដូចជាឈ្មោះឥឡូវនេះខ្ញុំនឹងប្រាប់ពី Tip ក្នុងការលុបឈ្មោះអញ្ចឹងវានឹងបន្សល់ icon នៅផ្នែកខាងលើនៃអេក្រង់ដើម្បីសន្សំសំចៃនៃទំហំឥឡូវនេះខ្ញុំប្រាប់ពីរបៀបនៃការប្រើប្រាស់នៅ Tip មួយនេះដល់អ្នកទាំងអស់គ្នាលោកអ្នកគ្រាន់តែចុចម៉ៅខាងស្ដាំហើយជ្រើសរើសពាក្យថា edit ហើយលុបឈ្មោះនៅគេហទំព័រជំហានបន្ទាប់ចុចពាក្យថា save នៅពេលនោះវានឹងបន្សល់ icon លោកអ្នកអាចប្រើ Tip មួយនេះដើម្បីធ្វើការ save នៅគេហទំព័រក៏ដូចជារក្សាចំណេញនៅទំហំនៅលើអេក្រង់ផងដែរចំណែក Tip ទី7ប្រសិនបើអ្នកមិនចង់ចំណាយពេលវេលាយូរក្នុងការ save ឈ្មោះនៅគេហទំព័រឥឡូវនេះ Google Chrome មានមុខងារដែល convert ពីគេហទំព័រទៅជា QR code ដែលឲ្យអ្នកទាំងអស់គ្នា scan ក្នុងទូរស័ព្ទដៃបានឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការបំលែងពីគេហទំព័រទៅជា QR code ដល់អ្នកទាំងអស់គ្នាជាដំបូងយើងត្រូវចូលទៅកាន់ Chrome ដើម្បី install កម្មវិធីមួយនឹងដោយយើងគ្រាន់តែវាយពាក្យថា Chrome Flash ជំហានបន្តទៀតយើងគ្រាន់តែចូលទៅកាន់កន្លែង Search ហើយវាយពាក្យថា QR
បន្ទាប់មកយើងត្រូវបដូរពី default ទៅជា enable ដើម្បីដំណើរការកម្មវិធីជាឧទាហរណ៍នៅពេលដែលយើងចង់បំលែងនៅ website មួយទៅជា QR យើងគ្រាន់តែចុចទៅលើ link នៃ website នោះយើងនឹងឃើញរូបសញ្ញា QR នៅផ្នែកខាងស្ដាំដៃនៃគ្រុនរបស់លោកអ្នកបន្ទាប់មកចុចពាក្យថា download ដើម្បីទាញយក QR នៃ website មួយនោះចំណែកទី8ជាមុខងារ Emoji អ្នកទាំងអស់គ្នាដឹងហើយថាសប្តាហ៍ថ្ងៃ Emoji ទទួលបានការគ្រប់គ្រងខ្ពស់ហើយអ្នកទាំងអស់គ្នាអាចប្រើប្រាស់វាក្នុងសេចក្តីអធិប្បាយដើម្បីបង្កើតភាពលេចធ្លោក៏ដូចជាចំណេញពេលវេលាឥឡូវនេះខ្ញុំប្រាប់ពីរបៀបនៃការស្វែងរក Emoji នៅក្នុង Google Chrome ដល់អ្នកទាំងអស់គ្នាសម្រាប់មុខងារ Emoji មួយនេះលោកអ្នកគ្រាន់តែចុចប៊ូតុង Window ហើយ Dock អ្នកនឹងទទួលបាន Emoji សម្រាប់ធ្វើការសរសេរអត្ថបទដែលបង្កើតភាពលេចធ្លោក៏ដូចជាចំណេញពេលវេលាលើពីនេះទៀត Google Chrome ក៏ភ្ជាប់មកជាមួយនឹងកម្មវិធីពិសេស3ផ្សេងទៀតដែលផ្ដល់ជូនដល់អ្នកប្រើប្រាស់ដែលមានភាពងាយស្រួលផងដែរបន្តិចទៀតខ្ញុំនឹងប្រាប់ពីរបៀបនៃការប្រើប្រាស់នៅកម្មវិធីទាំង3នោះដែលផ្ដល់ជូនដល់អ្នកទាំងអស់គ្នាកម្មវិធីទី1គឺ Google Translate អ្នកទាំងអស់គ្នាគ្រាន់តែ select នៅពាក្យដែលអ្នកចង់បកប្រែវានឹងបញ្ជូនចូលទៅកន្លែង Translate auto តែម្ដងអ្នកទាំងអស់គ្នាមិនចាំបាច់បើកគេហទំព័រច្រើនដោយចំណាយពេលវេលាក្នុងការ Translate នៅពាក្យដែលអ្នកចង់បកប្រែនោះទេឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការបង្កើតនៅ Google Translate នៅលើ Chrome របស់លោកអ្នកដើម្បីទទួលបានកម្មវិធីមួយនឹងលោកអ្នកគ្រាន់តែវាយពាក្យថា Google Translate on Chrome ដើម្បី install កម្មវិធីមួយនឹងនៅលើ Chrome របស់លោកអ្នកផងដែរបន្ទាប់មកអ្នកនរគ្នាគ្រាន់តែជ្រើសនៅ website មួយនឹងជំហានបន្ទាប់លោកអ្នកគ្រាន់តែចុចពាក្យថា add to Chrome នៅពេលអ្នកនរគ្នាចុចពាក្យថា add to Chrome រួចចុចពាក្យថា add extensionជំហានបន្ទាប់លោកអ្នកគ្រាន់តែចូលកន្លែង extension ដើម្បីបើកផេញនៃ Google Translate ដើម្បីបង្ហាញរូបសញ្ញានៃ Google Translate នៅលើ Chrome របស់លោកអ្នកហើយជ្រើសរើសពាក្យថា extension option នៅទីនោះអ្នកអាចជ្រើសរើសភាសាដែលអ្នកគ្នាចង់បកប្រែផ្សេងៗផងដែរឧទាហរណ៍ខ្ញុំជ្រើសរើសភាសាខ្មែរដើម្បីក្នុងការបកប្រែមុនអ្នកទាំងអស់គ្នា save អ្នកទាំងអស់គ្នាជ្រើសរើសនៅប៊ូតុងទី2ដើម្បីងាយស្រួលក្នុងការបកប្រែជំហានបន្ទាប់លោកអ្នកគ្រាន់តែចុចពាក្យថា saveជាឧទាហរណ៍នៅពេលដែលអ្នកគ្នាបើកនៅ website ណាមួយហើយអ្នកទាំងអស់គ្នាចង់បកប្រែនៅពាក្យឬមួយក៏ប្រយោគទាំងនោះលោកអ្នកគ្រាន់តែ select លើពាក្យឬមួយក៏ប្រយោគទាំងនោះវានឹងបកប្រែអូតូតែម្ដងចំណែកកម្មវិធីទី2គឺ Google Keep អ្នកទាំងអស់គ្នាអាចធ្វើការកត់ត្រានៅព័ត៌មានដែលមានប្រយោជន៍នៅលើ Google Keep សម្រាប់អ្នកទាំងអស់គ្នាអាចប្រើប្រាស់ឬមួយក៏មើលនៅពេលក្រោយផងដែរអញ្ចឹងនៅពេលក្រោយលោកអ្នកគ្រាន់តែបើក Google Keep អ្នកនឹងឃើញនៅគេហទំព័រទាំងអស់នោះម្ដងទៀតឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការបង្កើត Google Keep នៅលើ Chrome របស់លោកអ្នកដើម្បីទទួលបានកម្មវិធីមួយហ្នឹងលោកអ្នកគ្រាន់តែវាយពាក្យថា Google Keep on Chrome ដើម្បី install កម្មវិធីមួយហ្នឹងនៅលើ Chrome របស់លោកអ្នកបន្ទាប់មកចុចលើ website មួយហ្នឹងហើយចុចពាក្យថា add to Chrome បន្ទាប់មកចុចលើពាក្យថា add extensionយើងត្រូវចូលកន្លែង extension ដើម្បីបើកផេញនៃ Google Keep នៅពេលអ្នកបើកផេញនៃ Google Keep រួចវានឹងបង្ហាញរូបសញ្ញា Google Keep នៅលើ Chrome របស់លោកអ្នកជាឧទាហរណ៍នៅពេលអ្នកមើលនៅ website ណាមួយហើយចង់រក្សានៅ website នោះទុកលោកអ្នកគ្រាន់តែចូលទៅកាន់រូបសញ្ញានៃ Google Keep នៅផ្នែកខាងស្ដាំនៃ Chrome របស់លោកអ្នកឧទាហរណ៍ខ្ញុំដាក់ title ទៅលើ website ដែលខ្ញុំកំពុង save មានឈ្មោះថា Book Flight Ticket អញ្ចឹងនៅពេលក្រោយនៅពេលដែលខ្ញុំចង់បាននៅ website នឹងម្ដងទៀតខ្ញុំគ្រាន់តែចូលទៅកាន់រូបសញ្ញា Google Keep ហើយជ្រើសរើសពាក្យថា Go to Keep នៅពេលនោះខ្ញុំនឹងឃើញ title ដែលខ្ញុំបាន save ពីលើកមុនចំណែកកម្មវិធីទី3គឺ Todoist ជាកម្មវិធីដាស់តឿនរំលឹកការងារក៏ដូចជាជីវិតប្រចាំថ្ងៃរបស់លោកអ្នកហើយវាជាប់ជាកម្មវិធីដែលបញ្ជីការងារល្អជាងគេហើយមានមនុស្ស25លាននាក់ដែលប្រើវាទាំងសហគ្រាសតូចធំសម្រាប់ធ្វើការនៅបញ្ជីផ្សេងៗផងដែរឥឡូវនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការបង្កើត Todoist នៅលើ Chrome របស់លោកអ្នកជាដំបូងលោកអ្នកគ្រាន់តែចូលកន្លែង search ហើយវាយពាក្យថា Todoist for Chrome បន្ទាប់មកទាញយកកម្មវិធីមួយនេះនៅលើ Chrome របស់លោកអ្នកជំហានបន្ទាប់ចុចពាក្យថា add to Chrome នៅពេលអ្នកគ្នាចុចពាក្យថា add to Chrome រួច add extension នៅពេលអ្នកគ្នាទាញយកកម្មវិធីមួយនេះរួចចូលទៅកាន់ extension ដើម្បីបង្កើត page តំណាងរូបសញ្ញាកម្មវិធី Todoist កម្មវិធីមួយនេះគឺជាកម្មវិធីរៀបចំពីការងារក៏ដូចជីវិតរបស់លោកអ្នកទោះបីអ្នកមើលកម្មវិធីក្រុមក៏ដោយក៏ប៉ុន្តែកម្មវិធីមួយនេះនឹងដាស់តឿនពីការងារដូចជាអ្វីដែលអ្នកធ្វើនៅថ្ងៃមុខផងដែរអូខេនេះគឺជា tip ងាយៗរបស់ Google Chrome ដែលអ្នកគួរយកប្រើប្រាស់ជាប្រចាំថ្ងៃពីព្រោះវាជំរុញដល់ការងារនិងការសិក្សាក៏ដូចជាស្រាវជ្រាវនៅព័ត៌មានផ្សេងៗផងដែរហើយវាក៏បានសន្សំសំចៃនៅពេលវេលាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់សង្ឃឹមថាជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទឌីម៉ង់ពី CFU E-Sports League Cambodia